ាសូមស្វាគមន៍មកដល់វគ្គសន្ទនាជាមួយនឹងតារាកិត្តិយសក៏សូមអរគុណដល់បាកាសបើសិនជាលោកអ្នកមានបញ្ហាហេវហត់អស់កម្លាំងចាំងងុយគេងពេញមួយថ្ងៃហត់នឿយនោះចាកុំភ្លេចពិសាបាកាសហើយបាកាស Sugar Free ចាសម្រាប់អ្នកមានបញ្ហាជាតិស្ករក៏យើងអាចពិសាពេលកម្លាំងបានបាកាសលើពេទ្យពេលកម្លាំងវីតាមីនចិញ្ចឹមស្បែក NNO គឺជាវីតាមីនដែលជួយចិញ្ចឹមកោសិកាស្បែកមុខរបស់លោកអ្នកនៅពេលយប់ដែលជួយធ្វើឲ្យមុខមានសំណើមបំបាត់ស្នាមជាំជាពិសេសគឺធ្វើឲ្យមុខចាបាត់នៅភាពជ្រួយជ្រួយដែលធ្វើឲ្យលោកអ្នកកាន់តែក្មេងជាងវ័យ NNO មានលក់នៅគ្រប់ឱសថស្ថានក៏ដូចជាលក់នៅគ្រប់ហាងទាំងអស់ទូទាំងប្រទេសកម្ពុជាចាអរគុណចានៅលើកថាវគ្គនេះវគ្គវគ្គនិយាយដើមគេនិយាយដើមគេហើយនិយាយដើមបរោះហើយប្រធានបទយើងថ្ងៃនេះថ្ងៃនេះប្រធានបទរបស់យើងគឺតទៅអំពីទន្ទីរបស់ស្វាមីចាមានច្រើនណាស់ទូស្វាមីពេលខ្លះស្វាមីខ្លះឈ្មោះតែស្វាមីប៉ុន្តែអត់មានការទទួលខុសត្រូវទេចាបងមិនបានគេដាក់ពាក្យស្វាហើយគេអង្គតការហើយដីពុនហើយគេលែងទទួលខុសត្រូវហើយលែងខ្វល់ហើយការឲ្យអញដីពុនហើយអញខ្វល់ហើយហ្នឹងអឺវាំងនូនអភិវិពាបាំងចិត្តបាត់ហ្នឹងអញ្ចឹងស្វាមីខុសពីការដែលជាសង្សាចាចាចាតែខុសគ្នាអញ្ចឹងអ៊ំដែលឮពាក្យថាអភិវិពាគឺជាចំណង5ប្រការចាអញ្ចឹងពាក្យថាស្វាមីពាក្យថាប្រពន្ធគឺវាមានន័យខ្លាំងជាងជ្រៅជាងពាក្យថាសង្សារចាបើយើងតាមជាសង្សារគេមានន័យមួយទៀតប៉ុន្តែសម្រាប់ជាគូស្វាមីនឹងគ្នាហើយមានន័យខ្លាំងអូនចាចុះស្វាមីដឹងថាមិនដែរពាក្យថាស្វាមីមួយម៉ាត់មានអត្ថន័យយ៉ាងម៉េចខ្លះដែរអឺពាក្យថាស្វាមីមួយម៉ាត់គឺថាចាដូចជាបងអូនផងចាបើសិនជាស្វាមីដែលល្អណានេះបើតាមស្វាមីដែលល្អគឺថាគាត់ត្រូវតែធ្វើខ្លួនឲ្យទៅជាចាគ្រប់អត្តន័យរបស់ប្រពន្ធចាតែមិនថាជាបងផងជាឪពុកផងជាមិត្តភ័ក្តិផងជាអ្នកពិគ្រោះយោបល់ជាប្រុសយើងផងចាប្រុសនោះគឺមិត្តណាអីអឺមិត្តប្រុសហ្នឹងចានិយាយទៅគឺថាច្រើនត្រូវថាឲ្យក្នុងមួយចំណុចថាពាក្យថាជាមិត្តប្រុសយើងនឹងគាត់ត្រូវទទួលនទីជាអីនៅពេលណាពាក្យថាមិនគេចង់និយាយថាយើងសម្រាយពាក្យថាបងប្រុសឬក៏ពាក្យថាមិត្តប្រុសនឹងពាក្យលោកឪពុកលោកឪពុកគឺថាប្រៀបដូចថាស្វាមីរបស់យើងគាត់ថាប្រៀបដូចជាលោកឪពុកយើងអញ្ចឹងគឺនៅពេលដែលគាត់ត្រូវមើលថែយើងនៅពេលដែលយើងឈឺថ្កាត់អីចឹងណាយើងមានទុកបំផាអីគឺគាត់នៅមើលថែយើងនឹងគឺដូចជាលោកឪពុកអញ្ចឹងចាដល់ពេលអូមិត្តប្រុសគាត់បដៅយើងទៅណាមកណាអីអញ្ចឹងទៅគេក៏ចង់ហានីមូនចាណាអាហ្នឹងឯងយល់គុំនិយាយរឿងហ្នឹងឯងទៅថាគាត់បដៅយើងអីអញ្ចឹងទៅគឺគាត់ចង់និយាយចាគាត់ចង់និយាយគាត់សូអប់អត់បីអ្នកទាំងអស់គ្នាឃើញថាអូគាត់ស្រឡាញ់យើងចាគាត់គឺជាមិត្តប្រុសរបស់យើងជាសំអជាប្តីរបស់យើងអីអញ្ចឹងណាចាចំពោះបរិបទតែគេមិនបាត់អត់អត់ហ៊ានចេញមុខចេញមុខអត់ហ៊ានចេញមុខហ្នឹងបានន័យថាគាត់នឹងមិនមែនជាស្វាមីល្អទេចាលក្ខលៀមដូចគាត់អាហ្នឹងគាត់មានន័យថាចេះយើងនិយាយឲ្យគុំឲ្យគេលឺចាចាបានន័យថាគាត់នឹងខ្លាចតាក់ស្រីអត់បានយោលេឃើញហ៎អាចក្រោយយកស្រីប្រយ័ត្នរឿងហ្នឹងមួយណាប្រយ័ត្នណាចាចាហើយចាំបើសិនជាគាត់មិនតន់រួចរាល់មិនតន់ដាក់ខ្លួនថាគាត់ត្រូវតែមានប្រពន្ធពេលគាត់បដាប្រពន្ធទៅខ្លាចថាគាត់នឹងតាក់ស្រីអត់បានទៅបើចាអញ្ចឹងគាត់សម្រាប់ចាត់ការធ្វើអីចំណុចហ្នឹងហើយដែលបងចង់និយាយថាពាក្យថាស្វាមីនិងប្រពន្ធចង់និយាយថាវាចំណុចនឹងហេតុដែលចង់និយាយថាឲ្យបុរសទាំងអស់គាត់ត្រូវយល់ថាមុននឹងគាត់សម្រាប់ចាមុននឹងគាត់សម្រេចចិត្តថារៀបការជាមួយនឹងនារីនឹងម្នាក់អញ្ចឹងគាត់ត្រូវទទួលខុសត្រូវណាគាត់ត្រូវដឹងថាតួនាទីជាស្វាមីយើងមានអ្វីខ្លះតបអញ្ចឹងចាំយើងសម្រេចចិត្តថាការជាមួយគ្នាតែបើសិនជាយើងមិនទាន់ត្រៀមខ្លួនដាក់ចិត្តដាក់កាយណាទទួលនៅចំណុចទាំងអស់នឹងបានទេយើងកុំអាការអីចាពីព្រោះពាក្យថាស្វាមីទទួលខុសត្រូវច្រើនណាស់នឹងគេហៅថាស្វាមីល្អអូនចាចាំមកគេថាប្តីប្រពន្ធចំណង5ប្រការ5ប្រការហ្នឹងអីគេខ្លះអើបង5ប្រការហ្នឹងដូចជាគាត់ទទួលខុសត្រូវអីអូយអាយញយចង់និយាយថាយើងខ្ញុំឲ្យតែនិយាយដាក់អង្គមិនដឹងមិនអត្តដឹកនឹងចូលមកចាចាឥឡូវ5ប្រការ5ប្រការមិនប៉ាំទេអូយប៉ាំណាស់អាយញយ5ប្រការហ្នឹងចង់និយាយថាចំណង5ប្រការទី1នៅពេលដែលយើងកាហើយយើងត្រូវខំប្រឹងទាំងពីរនាក់ចាយើងចាប់ដៃគ្នារោស៊ីទាំងពីរនាក់ណាបើសិនជាទាហោបើខាងមនុស្សស្រីគាត់មិនសូវជាមានការចំណេះដឹងជ្រៅជាងទៅដូចថាការចេះដឹងរបស់គាត់តិចជាងប្តីអញ្ចឹងគាត់មានទូរនាទីមួយគាត់នៅផ្ទះដូចថាប្តីអត់ឲ្យរោស៊ីអញ្ចឹងទៅគាត់នៅផ្ទះគាត់មើលថែបោះផ្ទះសំបែងជូតបោកអាវប្តីធ្វើម្ហូបឲ្យប្តីទុកដាក់ចាកូនចៅឬប្តីខ្លួនឯងណាបើយកអត់មានកូនចាអញ្ចឹងយើងទូរនាទីរបស់យើងគឺជាប្រពន្ធមើលថែផ្ទះរៀបចំផ្ទះសំបែងដើម្បីអូបាយម្ហូបប្តីបោកអាវឲ្យប្តីណាទី1តែបើសិនជាមនុស្សស្រីនឹងគាត់មានដូចថាគាត់អាចមានចំណេះដឹងឬក៏គាត់អាចមានសមត្ថភាពស្មើនឹងប្តីឬក៏ហាក្រោមប្តីបន្តិចគាត់អាចធ្វើបាន
អានឹងគាត់រស់ស៊ីផងអីផងអញ្ចឹងទៅគាត់មិនសូវជាមានពេលវេលាដែលគាត់មើលអានឹងទៅយើងនិយាយពីថាទាំងពីរនាក់ណាចាហើយមកបកការមួយទៀតនៅពេលដែលយើងមានកូនហើយកាន់តែពិបាកចាអានឹងកាន់តែពិបាកទៀតយើងត្រូវគិតគូគិតគូអូយពេលតងុនណាយើងខាត់ពេលវេលាយើងធ្វើអីអត់បានត្រូវថ្នងខ្លួនដើម្បីមើលថែកូនសុខភាពកូនគ្រប់បែបយ៉ាងនៅពេលដែលយើងកើតហើយណាអ្វីដែលសំខាន់ហ្នឹងប្តីត្រូវមើលថែប្រពន្ធនៅពេលដែលប្រពន្ធឆ្លងតលេហ្នឹងចាយល់ទេអញ្ចឹងនេះគឺសំខាន់ណាពាក្យថាឆ្លងតលេមិនទូចទេណាចិត្តតលេធំណាឥឡូវវាឡើងស្ពានទៅខ្លួនឯងហីអាយើងឡើងស្ពាននឹងមានផ្សេងអូចឹងហីតែកើតកូននឹងមានផ្សេងណាឯងហ្នឹងហើយយល់តែមកយល់ទៅស្មាតឆ្លងតលេស្ពានតែយើងហីប្រាច់ដល់បើសិនជាការកើតកូននឹងដូចឆ្លងស្ពានបានអូគេឆ្លងគ្រប់គ្នាមិនបាត់ប្រាក់ដែរគាត់ថាឆ្លងតលេពិបាកណាស់គេថាចាពិបាកណាស់លុះឆ្លងតមិនតគឺលេខទូកចាហ្នឹងហើយគឺស្ងាត់តែម្ដងចាតែវាមានរលកអញ្ចឹងមិនថាលៀងអញ្ចឹងសំខាន់ណាស់ប្តីនៅពេលដែលប្រពន្ធឆ្លងតលេគឺត្រូវមើលថែប្រពន្ធថ្នមប្រពន្ធផ្ដោកំឡុងចិត្តឲ្យប្រពន្ធចាហ្នឹងចំណងមួយនៅពេលដែលកូនយើងកើតឡើងមកទៀតចំណងមួយទៀតចាយើងត្រូវអត់រកកូនកូនណាខោទឹកនោមកូនទឹកសុទ្ធអូពេលកូនឈឺអញ្ចឹងទៅងាកពេទ្យអូអញ្ចឹងយើងត្រូវបារម្ភសុខភាពកូនមើលថែកូនពេទ្យពេលកូនកើតដំបូងហ្នឹងរហូតដល់ពេលកូនចាប់ដើមមួយឆ្នាំក៏តេសតាស់តេសតាស់ហើយយើងត្រូវមើលថែកូនទៀតបរៀនកូនយ៉ាងម៉េចចេះរបៀបរបបម៉េចការគេងម៉េចបរៀនកូននិយាយបរៀនកូនដើរគ្រប់បែបយ៉ាងដល់ពេលកូនចាប់ពីអាយុ6 7ឆ្នាំទៅត្រូវគិតគូររឿងកូនសាលារៀនកូនទៀតចាមែនស្រួលទេណាចាអានឹងគេថាចំណងចងតែចងទៅចងទៅចងទៅកាន់តែជ្រៅទៅជ្រៅទៅជ្រៅទៅចុះខ្លះគេមិនគិតអញ្ចឹងទេប្រុសខ្លះគេគិតថាឲ្យតាកាហើយឈោះជាប្រពន្ធអញ្ចឹងចាឈ្មោះប្រពន្ធទុកមួយឡាយសិនគេដើរหาធ្វើតាមចិត្តហើយអត់ទៅពេលមានបញ្ហាខ្ញុំទូនទីជាប្តីអ្នកជាប្រពន្ធនៅផ្ទះដឹងឲ្យមើលកូនយកលុយប្រាក់ខែខ្ញុំទៅហ្នឹងហើយគិតទស្សនៈខ្ញុំហ្នឹងគិតយ៉ាងម៉េចដែរហ្នឹងមើលថែប្រពន្ធមើលថែកូនអានោះគេមានសិទ្ធគេជាប្តីគេការហើយគេជាប្តីហីតែគេមានសិទ្ធដើរហៅចូលការ៉ាអូខេដើរលេងដាច់យកជាមួយអ្នកនេះអ្នកនោះអញ្ចឹងណាកុំអាងតែលុយប្តីនឹងចេះឲ្យប្រពន្ធរាល់ខែអត់មានគិតពីសុខទុក្ខប្រពន្ធហើយចូលពេលប្រពន្ធឈឺថ្កាត់ព្រោះខ្លះគេមានគិតអញ្ចឹងគេគិតថាចំណុចហ្នឹងគឺគិតខុសបើយើងគិតថាយើងចង់សុបាយយើងចង់ចូលការ៉ាអូខេយើងត្រូវយកពេលមួយថាមានប្រពន្ធហើយចាអញ្ចឹងយើងត្រូវដាក់ចិត្តដូចខ្ញុំជំរាបតាំងពីដើមដំបូងអញ្ចឹងចាបើយើងទទួលថាយើងដាក់ចិត្តយើងលះបង់បានហើយចាំយើងការពីព្រោះតែយើងការហើយយើងត្រូវមានកូនមានចៅហើយចាអញ្ចឹងបើកាលណាយើងនៅថាចង់សុបាយទេយើងមិនអាចកាត់បន្ថយបានទេអានឹងយើងកុំយកប្រពន្ធយើងដើរលេងសុបាយអស់ចិត្តសិនទៅចាំយកប្រពន្ធតែប្រហែលមួយចំនួនគាត់អត់អញ្ចឹងទេប្រហែលមួយចំនួនទៅពេលគាត់មានប្រពន្ធចង់និយាយថាគាត់គិតគូរពេលគាត់ដើរលេងស៊ីផឹកជាមួយមិត្តភក្តិរបស់គាត់ឬក៏ចូលការ៉ាអូខេអញ្ចឹងជួងកា10ដងក៏ទៅម្ដងជួងកាទៅម្ដងហ្នឹងក៏គាត់អត់ហ៊ានទៅយូរដែរចាអត់ទៅហ៊ានទៅយូរទេលុះត្រាតើប្រពន្ធហ្នឹងទៅស្រុកអីអញ្ចឹងទៅបើមិនគាត់ដើរគាត់មិនហ៊ានទេចាគាត់ថាប្រពន្ធទៅស្រុកអីអញ្ចឹងកុំឲ្យប្រពន្ធពិបាកចិត្តគាត់អត់ចង់ឲ្យប្រពន្ធគាត់គិតដឹងទៅពិបាកចិត្តអញ្ចឹងគាត់សុខចិត្តលួចទៅប៉ុន្តែទៅតែមួយភ្លែសក៏ត្រឡប់មកផ្ទះវិញក៏អត់ក្បត់ប្រពន្ធគាត់ទេហ្នឹងគឺជាមនុស្សប្រុសមួយដែលល្អមនុស្សប្រុសមួយចំនួនទៀតអត់ចឹងទេឥឡូវជាប្រុសមកតាប្រុសមិនល្អប្រុសមិនល្អហ្នឹងតែមិនទទួលស្គាល់ខ្ញុំមិនចង់និយាយហ្នឹងខ្ញុំមិនចង់និយាយដើមទេឥឡូវគេថាប្រុសមិនល្អហ្នឹងហេតុអីក៏គាត់គិតទស្សនៈវិញមិនសូវចេះនិយាយដើមទេណាខ្ញុំមិនសូវចេះនិយាយដើមហ្នឹងទេចាអត់ចេះហ្មងរ៉េហ្មងអាប្រុសអីអាប្រុសមនុស្សប្រុសអីលោកកើយអត់ទេក្តៅពេកក្តៅពេកអត់ទេជប់មនុស្សប្រុសវិញចាមនុស្សប្រុសខ្លះគាត់ចង់និយាយថាគាត់ភ្លេចខ្លួនដូចថាគាត់សុបាយនៅពេលដែលគាត់ខានសុបាយយូរគាត់ធ្វើទៅថាអូតាដំបងពេលបានប្រពន្ធអញ្ចឹងណាឬក៏ពេលដែលគាត់ស្រឡាញ់គ្នាហ្នឹងគាត់ថាអូគាត់ធ្វើអមានថាឲ្យគេចង់និយាយថាយកបន្ទុកយកបន្ទុកបាន100នៅពេលបានការឲ្យដូចពុកពីរនិយាយអញ្ចឹងណាទូនាទីជាប្តីអញ្ចឹងដើរមកស្រឡាញ់ដល់ពេលអញ្ចឹងចាប់ផ្ដើមគាត់ចូលវិលចូលធៀបដើមវិញគាត់ដើរលេងដើរគាត់ពេកគិតប្រពន្ធគាត់អូហើយពេលប្រពន្ធទេទៅអឡូឯងនៅណាអើយរវល់តិចរវល់តិចរវល់តិចបិទក្របជួងកាប្រពន្ធទេទៅអត់លើកអត់លើកហ្នឹងទូរស័ព្ទដាក់ silent អត់លើកផងតែច្រើនទៅយូរទៅតាំងសិលតែច្រើនយូរទៅកាន់សិលហ្នឹងកម្មហេបិទទូរស័ព្ទទូរស័ព្ទអស់ថ្មឯងអើយបើមិនចឹងទេហើយមិនបានលើកទូរស័ព្ទខ្ញុំជាប់ប្រជុំជាប់និយាយការងារការងារមកពី10ណាឯងទៅការងារអុយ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 យាយត្រូវណាឯងហើយការងារមកពី10ចាអត់ទេនិយាយការពិតមនុស្សប្រុសខ្លះគាត់សុបាយពេកគាត់ភ្លេចគិតថាអូគាត់មានមនុស្សម្នាក់ដែលកំពុងរងចាំគាត់
ប្រពន្ធណាបើនិយាយភាសាមួយថាគាត់គិតប្តីជាងគិតខ្លួនឯងទៀតគាត់ស្រឡាញ់ប្តីគាត់គិតប្តីគាត់អត់ហ៊ានកេងទេមិនមែនថាប្តីថាចេះអូនឯងចាំបងទៅអីអូនកេងចោះបងមានសោដែរចាំបងចាក់ចូលផ្ទះដល់ខ្លួនឯងប៉ុន្តែអារម្មណ៍មួយនៅពេលដែលប្តីចេញទៅក្រៅបាត់អារម្មណ៍គិតប្តីយ៉ាងម៉េចទេគិតប្តីឯងដើរលេងយប់បលប់ស៊ីផឹកឲ្យចូលប្តីមានគ្រោះថ្នាក់ចរាចរណ៍អីទៅនោះទី1អារម្មណ៍របស់គាត់គិតទី2អារម្មណ៍គិតថាប្តីឯងផឹកស៊ីផឹកស៊ីសារទៅពេលគាត់ស្វឹងទីហោអាណាវាយយោអីយោអីបាត់ទៀតនៅទី3ទី3មួយទៀតចូលទៀតចូលទៀតហ្នឹងហើយទី3សារទៅពេលប្តីឯងផឹកផឹកកាំងស្លាប់នៅហ្នឹងទៅទី4ទី4អីទៀតទី4ខ្លាចប្តីមានសេះនិយាយសំខាន់ហ្មងអាហ្នឹងជួនកាលយកគិតដល់ទេខ្លាចទី4ហ្នឹងទី4ហ្នឹងប្រពន្ធគិតឯងសង្ស័យតែប្តីឯងទៅហ្នឹងគាត់មានណាណីហើយມັນជាគាត់ស្មាននឹងហើយមិនតាន់មកទៀតកំពុងតែសបាយអីអូតបយអញ្ចឹងណាហើយដល់ពេលអញ្ចឹងប្រពន្ធមានអារម្មណ៍ណាដេកមកដេកចាំប្តីគិតរហូតគិតឡើងកញ្ញាញ់ខួរអញ្ចឹងអត់វាបានសុខចិត្តនឹងម្នាក់ឯងហ៎ចានំមកជូនលោកអ្នកដែរបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំងវីតាមីនចិញ្ចឹមស្បែក NNO ដើម្បីស្បែកមុខស្រស់ថ្លាភ្លឺមករលោងនិងក្មេងជាងវ័យ Mega We Care